ចាំបាយឲ្យទឹកនំចំណីគួចបាយឲ្យរំកេងចិត្តគេថាមិនតន់សងគុណផងមិនតន់សងគុណទេនៅត្រឹមតែតបគុណឡើយទេហើយចុះចង់សងគុណធ្វើម៉េចបានប្រពុតលោកសំដែងថាយោចក្ខោភិកវេមេតាបិតរោអសត្ថេសធាសម្បទាយសមាតបេតិនិវាសេតិបតថាបេតិមនាលភិក្ខុទាំងឡាយអ្នកណាចង់សងគុណមេតាបិតាម៉ែឪពុំតន់មានសទ្ធាញាងគាត់ឲ្យមានសទ្ធាពុំតន់មានសិលញាងគាត់ឲ្យមានសិលពុំតន់មានចក្ខៈញាងឲ្យមានចក្ខៈពុំតន់មានបញ្ញាញាងគាត់ឲ្យមានបញ្ញាទៅនឹងហើយគេហៅថាសងគុណហើយញាងរបៀបម៉េចគាត់ពុំតន់មានសទ្ធាពុំតន់មានបញ្ញាទៅរកប្រសងសំដែងធម៌ទេសនារកអាចារ្យមកបញ្យលធម៌ឲ្យគាត់បានស្ដាប់ទៅគាត់មានសទ្ធាគាត់មានបញ្ញាហើយចង់ញាងគាត់ឲ្យមានសិលត្រង់តណានិមន្តប្រសងមកសំដែងធម៌ឲ្យសិលដល់គាត់ឬក៏ស្រាយចំណងគាត់ឲ្យទៅវត្តសមាទានសិលអង្គេចំណងឥតខ្សែចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រាយចំណងអីគេញោមចំណងចងម៉ែចងឲ្យគ្មានមុខស្រាយចំណងអីគេចំណងចៅនឹងញោមហ្នឹងឯសិលប្រឡែងគាត់ខ្លះទៅគាត់បានទៅវត្តទៅគាត់បានកាន់សិលអង្គេនេះញាងគាត់ឲ្យមានសិលញាងគាត់ឲ្យមានចក្កៈត្រង់តណាញាងគាត់ឲ្យមានចក្កៈត្រង់កូនចៅទិញរបស់របរគ្រឿងបច្ច័យ4នេះយកមកធ្វើបន់ជូនគាត់អញ្ចឹងជូនគាត់ទៅដើម្បីឲ្យគាត់បានរបស់របរច្រើនគាត់មានចក្កៈគាត់ចេះធ្វើបន់អញ្ចឹងសងគុណឲ្យនឹងតបគុណខុសគ្នាដូចម្ដេចខុសគ្នាតណេះតបគុណបានហូបទៅទី3ពេលទេជួនកាលត្រឡប់ទៅនរកទៅប្រែតវិញក៏មានដែរដោយលោកតាពេជ្រសុខាស្មូតថាម៉ែឪរស់នៅប្រឹងព្រោះកូនដល់សូន្យជីវិតបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សទេវតាឬក៏ជាប្រែតបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លាព្រោះស្គាល់ហេតុប្រយ័ត្នណាស់តែកើតមកជាប្រែតបាក់ពោះកហេតុអត់អាហារតានឹងប្រឹងលីប្រឹងរែកប្រឹងទូលសែងដើម្បីកូនអត់ប្រឹងធ្វើសាលធ្វើទៀនស្រាប់តែគាត់ស្លាប់ទៅកើតប្រែតទ្រព្យសម្បត្តិនៅលើដៃកូនទាំងអស់ហើយស្រាប់តែគាត់ត្រឡប់មករកកូនវិញមកយំសោកបោកខ្លួនក្បែរវិហារដោយគេត្អូញថាឃើញតែញាតគេដតីគេបានលោកលីមកហូបអាហារឲ្យចុះវាបាត់តែញាតលោកតានឹងមិនដឹងទៅឯណាមិនឃើញមកហើយដល់ឆ្នេះហើយបានអីមកអាឡៃសបឹងដើរជាគេលោឡាពីពេញផ្លូវទៅណោះអាម៉ែឪនេះយំបោកខ្លួនក្បែរវាកូនអាឡៃដើរជាគេលោឡាពេញតែផ្លូវទៅណោះម្ល៉ោះហើយដល់ថ្ងៃគម្រប់ទី7ទី8ទី9ទី15ហើយយំថាបាលគៀងគាត់ត្រឡប់ទៅវិញទាំងពោះទៅទេអត់បានចំណៃអាហារកូនគេអត់អើពើតែនឹងហើយដែលគេហៅថាឆ្អែតកាលនៅរស់បានដល់ពី3ពេលដល់តែស្លាប់ទៅកាលជាប្រែតអស់កាលយូរតែនឹងគេហៅត្រឹមតែតបគុណនេះបើចង់សងគុណឲ្យគាត់ហូបរស់ជាតិតបគុណហូបបានពី3ពេលអាចទៅនរកប្រែតប៉ុន្តែបើសងគុណបានហូបរាល់ជាតិអញ្ចឹងសងគុណមានន័យថាពង្រៀនគាត់ឲ្យចេះធ្វើបុណ្យដោយពាក្យថាពង្រៀនកូនឲ្យចេះដាំបាយវាល្អជាងដាំបាយឲ្យកូនហូបតែកូនចេះដាំបាយកូនដាំហូបមកយកបានហើយពង្រៀនកូនឲ្យចេះស្ទូចត្រីមិនបាច់វាគ្រាន់បាយជាងទៅស្ទូចត្រីឲ្យកូនតែកូនចេះទៅកូនរកខ្លួនឯងយ៉ាងណាមិញពង្រៀនម៉ែឲ្យចេះធ្វើបុណ្យទានគាត់ធ្វើបុណ្យទៅគាត់បានកើតជាមនុស្សទេវតាគាត់បានហូបរាល់រាល់ជាតិឡើងទៅនរកប្រែតតែមកបានគេហៅថាសងគុណអញ្ចឹងថ្ងៃនេះយើងតបគុណឬក៏សងគុណថាសងគុណគេហៅថាបកាសនៈកតញ្ញូដាក់មីក្រូប្រកាសនេះណាស់ញោមហើយញោមញាតពុទ្ធបរិស័ទទាំងឡាយអត្តមាចង់សួរបច្ចៈញោមញាតបន្តិចពេលដែលគេសងគុណម៉ែឪគេធ្វើអីមុនគេសងគុណម៉ែឪអ្នកដែលដឹងគុណក្រៅពីចាំម៉ែឪគឺគេធ្វើបុណ្យបច្ច័យ4មុនគេចំណាំអញ្ចឹងណាធ្វើបច្ច័យ4ហើយនឹងចម្រើនបច្ចុប្បន្នឃើញគ្រប់កម្មវិធីបុណ្យដាក់អញ្ចឹងទៅសងគុណម៉ែឪធ្វើចម្រើនបច្ចុប្បន្នធ្វើបច្ច័យ4ហើយចម្រើនបច្ចុប្បន្នហេតុអីបានធ្វើបច្ច័យ4តើបច្ច័យ4មានន័យថាម៉េចអ្នកខ្លះថាបច្ច័យ4លោក4អង្គថាថាបច្ច័យ4បួនវត្តថាថាបច្ច័យ4ឃើញស័ក14កញ្ចប់មានតាមួយអញ្ចឹងមែនតាគាត់និយាយប្រាប់អាត្មាគាត់ថាតាគាត់ឆ្លាបល័យជើងចាស់ធ្វើបច្ច័យ4សិតតែ4ទាំងអស់ឆ្នាំ4ចាន4កំសៀវ4ប៉ាន់4ស័ក14ណាសុំចូលគាត់មិនឲ្យចូលគាត់ថាគាត់គ្រប់4ហើយលោកក៏4អង្គហើយ4វត្តទៀតអាបច្ច័យ4ទៅចង់ទៅឥឡូវអាត្មាសួរញោមឲ្យចង់ដឹងរឿងបច្ច័យ4ឲ្យច្បាស់កុំឲ្យច្រឡំទៀតញោមចាំឆ្លើយជាមួយអាត្មាព្រោះវាអស់49នាទីហើយហត់ទៅញោមណាឥឡូវដល់វគ្គញោមជួយឆ្លើយអាត្មាបើញោមឆ្លើយត្រូវជូនពិន្ទុមលានណាញោមណា
មើលញោមតាំងពីកើតមកទល់ប្រប៉ុណ្ណេះស្លៀកពាក់ខោអាវម៉ែទាំងឲ្យធ្វើឲ្យល្ហែកទាំងឲ្យធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់សុំឆ្លើយអត់ដឹងទេដូចគ្នាអាត្មាក៏អត់ដឹងដែរបើអត់ដឹងដូចគ្នាអញ្ចឹងចេះបើយើងជិះពាក់លុយគេ10000ត្រូវសង10000ជិះពាក់20000ត្រូវសង20000ចុះបើជិះពាក់លុយគេអត់ដឹងត្រូវសងប្រមាណសងអត់ដឹងចុះបើជិះពាក់លុយគេរាប់មិនអស់សងប្រមាណសងរាប់មិនអស់ឥឡូវជិះពាក់សពុតខោអាវម៉ែមិនដឹងរាប់មិនអស់បើសងគាត់វិញប្រមាណប្រភេទរាប់មិនអស់ដូចគ្នាតាំងណេះយើងជិះពាក់សពុតខោអាវម៉ែដល់ថ្នាក់សងមិនរួចគឺជិះពាក់ដល់ថ្នាក់អត់ដឹងក្នុងធម៌ក្នុងបាលីគេឲ្យឈ្មោះមួយម៉ាត់ថាចៃវរៈបច្ច័យឲ្យតែគ្រឿងប្រដាប់ស្លៀកពាក់ហ្នឹងគេហៅចៃវរៈបច្ច័យទាំងអស់ឥឡូវមួយទៀតបើឆ្លោយត្រូវជូនពិន្ទុញោម2លានញោមឲ្យតាំងពីកើតមកទល់ប្រប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់ឲ្យបើគិតជាអង្គអស់ប្រមាណកំប៉ុងសូមជួយឆ្លើយអត់ដឹងទៀតអីក៏ដូចអាត្មាឲ្យដូចយ៉ាងនេះអាត្មាក៏អត់ដឹងដែរមិនដឹងអស់ប្រមាណកំប៉ុងនេះណាញោមមិនដែលកត់ទុកសោះរមងម្ល៉ោះហើយជាពាក់បាយម៉ែដល់ថ្នាក់អត់ដឹងអានឹងក្នុងបាលីក្នុងធម៌គេហៅថាជាពាក់បណ្ណបាតបច្ច័យ2ហើយជាពាក់បណ្ណបាតបច្ច័យមួយទៀតជាពាក់ដល់ថ្នាក់អត់ដឹងចំនួនមិនដឹងសងប្រមាណនេះឥឡូវមួយទៀតប្រហែលជាញោមដឹងជូនពិន្ទុ3លានមើលញោមតាំងពីកើតមកដេកទៀលខ្នើយភួយមុងម៉ែទាំងឲ្យធ្វើឲ្យល្ហែកទាំងឲ្យធ្វើឲ្យឆ្អេះអស់ប្រមាណកាផ្លេម្នាក់សុំឆ្លើយអត់ដឹងទៀតចប់ហើយដូចអាត្មាដូចបេះមិនចេញលំរងអាត្មាក៏អត់ដឹងដែរហើយអាត្មារឹកធំជាងញោមទៀតណោះកាទៀលគេថ្មីជ្រើមស្អាតចែងឯងឈឺបត់ដៃបត់ជើងមិនខ្ចីប្រាប់ពីណាទេបាញ់ដាក់កាទៀលនឹងហ្មងទៅឡើងគេលាងទឹកហាលថ្ងៃព្រៀតអឺខោអាវគេថ្មីសោះគេពោលេងបន្តិចយ៉ាងកាញ់ជ្រុចទឹកដាក់គេផ្លែតអញ្ចឹងអាត្មាមិនដឹងធ្វើឲ្យប្រឡាក់ធ្វើឲ្យលះហែកកាទៀលខ្នើយភួយមុងម៉ែមិនដឹងអស់ប្រមាណទេណាញោមណាអញ្ចឹងហើយត្រង់នេះក្នុងបាលីក្នុងធម៌គេថាយើងជាពាក់សេនាសនៈបច្ច័យម៉ែអាគ្រឿងដេកគ្រឿងនៅនឹងសេនាសនៈបច្ច័យហោះមួយទៀតប្រហែលជាញោមឆ្លើយត្រូវពិន្ទុឡើង4លានញោមឲ្យតាំងពីកើតមកទល់ប្រប៉ុណ្ណេះទឹកកកម៉ែអស់ប្រមាណដុំប្រមាណកែវក្រែមកៃអស់ប្រមាណដុំលេបថ្នាំអស់ប្រមាណគ្រាប់បើចាក់ថ្នាំអស់ប្រមាណមជ្ឈលម្នាក់ឲ្យសូមឆ្លើយអត់ដឹងចម្លើយចេញមកដូចតែគ្នាអត់ដឹងដឹងតែអត់ដឹងហ្មងអាត្មាក៏អត់ដឹងដែរដូច្នេះជាពាក់គិលានភេទជ្ជៈបច្ច័យម៉ែដល់ថ្នាក់អត់ដឹងទេអឺទីក្មេងមកយើងមិនដឹងមែនប៉ុន្តែកូនឥឡូវនេះឆ្លាតកូនខ្លះកត់ទេញោមកូនខ្លះកត់ម៉ែថាកូនអើយអត់លុយពេញជីម៉ែឆក់300000សិនមកកូនបានតែ2-3ថ្ងៃកូនអើយខ្វះប្រេងជួយខ្ចីឆក់200000សិនមកកូនបានតែ4-5ថ្ងៃកូនគេមកសឹកម៉ែជាពាក់ញោម500000តែគ្រាន់តែកូនគេកត់ដែរតាញោមញាតិពុទ្ធបរិស័ទទាំងឡាយបើយើងគិតមើលថាសម័យពីដើមមិនទាន់សបោពេទ្យទេគាត់ពិបាកប៉ុណ្ណាណោះយុគនិតប្រពីងប្រពើមកលឹមប្រពេចប្របាច់ផ្លូវសត្វភកសត្វលបាត់គេដេកលក់ពេញភូមិឯងកតុយអស់មួយកវីដើរទៅហើយពេទ្យមកអំបគេទាំងយុគឆ្កែព្រោះផ្អើលពេញភូមិថាឲ្យតកូនខ្ញុំជាមកលក់គោលក់កបីលក់ដីគឺខ្ញុំសុខចិត្តដែរឲ្យគេមកមើលកូនគេថាកូននេះត្រូវអាសត្វនោះបុកជាមួយសត្វនេះអើនរោគប្រែតអីនៅម្ដុំសិនឲ្យតកូនឯងជាបុកប្រាយគេថាឈាមសត្វនេះឈាមសត្វនោះអើឈាមអីក៏រកបានឲ្យតកូនឯងជាអញ្ចឹងយើងគិតមើលតម្រាំយើងរស់ប្រប៉ុណ្ណឹងមិនដឹងម៉ែឪពិបាកប៉ុណ្ណាលុយ100មរៀលមកកាក់ម៉ាសែនឃ្លាននំឃ្លានការ៉េមមិនហ៊ានទិញទេបត់ទុកក្នុងជាយកម៉ាជាយអាវស្រោមខ្នើយលាក់ខ្ទេចអស់ដល់ទៅពេលកូនយំទាការ៉េមទាការ៉េមម៉ែអង្គុយហូតលុយអាខ្ទេចហ្នឹងមកអង្គុយពុតពលាឲ្យតរត្រង់យើងទៅទិញឲ្យកូនខ្លួនឯងសុខចិត្តអត់ឲ្យតែបានកូនហូបសម័យពីដើមមិនសូវសបោពេទ្យផងមិនដឹងពិបាកប៉ុណ្ណាឥឡូវមកសម័យឥឡូវវិញដែលវាសបោពេទ្យហ្នឹងម៉ែឪធូរអីអត់ព្រលឹមឡើងញោមសាកទៅមើលពេទ្យគាត់ថាបុផាភ្នំពេញមើលបើញោមទៅរៀងយឺតម៉ោង7-8ទៅដល់រកកន្លែងចូលជួងគេមិនឃើញទេញោមឲ្យពេញណែនអត់ហើយគេទៅចាប់ជួរតាំងម៉ោង3ម៉ោង4នោះហើយសុទ្ធតែណាណាសុទ្ធតែម៉ែហើយកូនទាំងអស់ញោមញាតិដែលស្គាល់ដែលទៅពេទ្យគាត់ថាបុផាអីអត់
ហើយបើធ្លាប់ទៅដឹងរឿងហើយខ្ញុំណាស់សិតត្មែហើយកូនទាំងអស់ចឹងតម្រាំកូនរស់ម៉ាំដឹងថាអស់ឆ្នាំអស់ភេសជ្ជៈនឹងប្រមាណពេកតណេះហើយយើងជាពាក់គិលានភេសជ្ជៈម៉ែដល់ឆ្នាំមិនដឹងចំនួនឥឡូវរាប់មើលមែនតើយើងឃើញមិនជាពាក់ម៉ែ4គ្រឿងស្លៀកគេថាចៃវរៈបច្ច័យគ្រឿងហូបគេថាបណ្ណបាតបច្ច័យហើយគ្រឿងដេកនៅគេហៅសេនាសនៈបច្ច័យ គ្រឿងថ្នាំ គេហៅគិលានភេសជ្ជៈបច្ច័យស្របទៅយើងឃើញមាន4សួរញោមថាតើអា4ហ្នឹងគេហៅអីគេញោមបួនហ្នឹងហើយដែលគេហៅថាបច្ច័យ4ណោះអញ្ចឹងបច្ច័យ4មិនមែន4វត្តមិនមែន4អង្គទេហើយក៏មិនមែន4កញ្ចប់ដែររបស់4មុខដែលយើងជាពាក់ម៉ែឪអា4មុខហ្នឹងហើយជួយយើងឲ្យរស់តាំងពីតូចទល់ប៉ុណ្ណឹងណាញោមណា អញ្ចឹងយើងជាពាក់បច្ច័យ4របស់ម៉ែដែលចាំយើងតាំងពីតូចមកទល់ប៉ុណ្ណឹងយើងមិនឃើញដែរអញ្ចឹងរស់ដោយសារបច្ច័យ4ណាស់ជាពាក់បច្ច័យ4ម៉ែបានគេឲ្យកូនចៅធ្វើបច្ច័យ4សងគាត់វិញណោះអញ្ចឹងមិនមែនសំខាន់លើ4វត្តបួនអង្គទេសំខាន់ អាឡបស់4យ៉ាងមិញនេះយើងជូនមកម៉ែឯចំណាយខាងវត្តខាងប្រសងម៉ែទេអ្នកធ្វើទៅនោះហើយបើយើងជូនមកម៉ែទៅម៉ែទុកប្រើទាំងអស់ហើយគាត់ទុកទៅស្រាច់គាត់ហើយបើគាត់ចង់ដាក់វត្តណាក៏ស្រាច់គាត់ទៅទៀតណាញោមណាប៉ុន្តែបច្ច័យ4ចំពោះប្រសងឲ្យទៅមកអង្គបាន4មុខដូចមិញហ្នឹងឈ្មោះថាបច្ច័យ4ហ្នឹងមកអង្គក៏ដោយ2អង្គក៏ដោយ100អង្គក៏ដោយសំដៅទៅលើមកអង្គបាន4មុខគេហៅបច្ច័យ4មិនមែន4អង្គទេមកអង្គបា
ងរបស់ស្លៀករបស់ដេកនៅនឹងឆ្នាំ9មុខនឹងបច្ច័យ4ណាយោណាអេវងចតុបច្ច័យទាយកោសុខខੰងវិន្ទតិតាស្មាទានងសយ៉ាំពេប្រវត្តិតាទាំងកូនកូនដែលមានសទ្ធាជ្រះថ្លាធ្វើបុណ្យបច្ច័យ4ជូនមេដាបីដាសងគុណគាត់នេះឈ្មោះថាលែងជាពាក់គុណគាត់ឈ្មោះថាគាត់អត់ទោសឲ្យយើងរួចគ្នាឈ្មោះថាយើងដាំពូជទុកខ្លួនឯងតទៅមុខទៀតចាប់ពីពេលនេះតទៅមុខលែងក្រលែងខ្វះបច្ច័យ4នេះហើយសបោសបាយពីពេលនេះទៅតែម្ដងហើយយើងថាសងមិនរួចឯងមិនបានជារួចបានជារួចមកពីគាត់យល់ព្រមដូចយើងជាពាក់លុយគេខ្ចីគេម្ដងទិញតែម្ដងទិញស្គរអស់ពី 30,000 ទៅដូច្នេះទៅមិនដឹងជាពាក់ពីប្រមាណហើយទេច្រើនណាស់អញ្ចឹងយើងសងសរុបថាលើសង 100,000 ណាយាយនឹងគាត់ម្ចាស់បំណុលក៏ថាអាឥឡូវអញយកតែ 100,000 ទេសល់ប៉ុន្មានឲ្យរួចគ្នាទាំងអស់ទៅយកតែប៉ុណ្ណឹងបានណាហើយបើគាត់ថាអញ្ចឹងយើងរួចគ្នាបាទណាយោណាយ៉ាងណាមិញម៉ែឪយើងយើងជាពាក់គាត់សងមិនរួចមែនប៉ុន្តែថ្ងៃនេះយើងចូលសុំក្រមាទូគាត់កុំឲ្យជាប់កម្មជាប់ពីគាត់អត់ទូឲ្យយើងអើរួចគ្នាទៅកុំឲ្យជាប់កម្មជាប់ពីជូនពរឲ្យកូនរស់ស៊ីមានបានញោមមើលឃើញថាឃើញរួចដែរអញ្ចឹងបានអាត្មាថាសងគុណគេធ្វើអញ្ចឹងបានគេឲ្យតែបកាសនៈកតញ្ញូឥឡូវដល់តែ4នេះយើងសងមិនអស់ឥឡូវសុំសួរតែមួយទេញោមងូតទឹកតាំងពីកើតមកទល់ប៉ុណ្ណឹងម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់ដោះក្អែលឲ្យយើងប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះហើយបោកក្អែលឲ្យយើងប្រមាណដងម្នាក់សូមឆ្លើយពិន្ទុ5លានម៉ានញោមមួយថ្ងៃប្រមាណដងមួយថ្ងៃងូតទឹកឲ្យប្រមាណដងអាច2ដងឬ3ដងបើកូនបាញ់ញឹកបាញ់ប្រមាណដងលៀងប៉ុណ្ណឹងដងជួនកាលកំពុងឲ្យឆ្ងាញ់ទឹកគ្រឿងផ្កាស្នោផ្កាកផ្លោកកូនបាញ់ប្រាច់ហើយវាបាញ់ឲ្យអស់សិនណាអញចលក់ឲ្យហើយទាំងចាំលៀងឲ្យតែទាំងអស់គ្នាហ្មងអញ្ចឹងចលក់អាទឹកគ្រឿងនឹងបន្តទៀតសិនណាកូនបាញ់បដាជួនកាលយកជើងគាត់ធ្វើប្រគុណឲ្យកូនក៏មានដែរហើយដល់តែហើយទៅគាត់លៀងឲ្យកូនគាត់យកស្អីលៀងទឹកឲ្យដៃគាត់លៀងដោះដៃហ្នឹងឯងហើយដល់លោកគាត់ទៅលៀងចានដៃនឹងអដាលហើយដល់លោកគាត់លៀងអង្គដៃនឹងអដាលលៀងឆ្នាំងដៃនឹងអដាលគាត់ដាំបាយដៃនឹងអដាលគាត់លៀងបន្លែស្លោដៃនឹងអដាល
ហើយគាត់ធ្វើទឹកគ្រឿងដៃនឹងទៀតដល់គាត់យកមហូបដៃនឹងអដែលទៅដៃម៉ែមានមហិទ្ធិឫទ្ធិគ្រប់បែបយ៉ាងហ្មងញោមណាលៀងស្អីក៏មានដែរញោមលៀងទាំងដៃនឹងហ្នឹងឯងអញ្ចឹងតម្រាំយើងរស់ប៉ុណ្ណេះយើងគិតមើលទៅចុះមួយថ្ងៃ2 3ដងនេះសាកសមើសម័យបន្តិចមើលបើសិនជាឥឡូវហ្នឹងវាយវងជាមួយម៉ែហើយស្រាប់តែម៉ែបាញ់ប្រាច់មកអញ្ចឹងញោមក៏ពងឲ្យឆ្ងាញ់ទឹកគ្រឿងផ្កាក្ប្លោកមានកូនណានៅតស៊ូទៀតដែរណាតែជាគ្មានទេញោមមើលលែងមើលទៅចប់ធ្វើប៉ុណ្ណឹងហើយលែងតទៅទៀតណាចឹងហើយគ្រាន់តែងូតទឹកមួយមុខយើងរាប់មិនឈ្នះឧបមាថាបូកដកសរុបគុណចៃទៅឃើញថាគាត់ងូតទឹកឲ្យកូនបាន2000ដងចុះដោះក្អែលឲ្យ2000ដងចុះចុះកូនវិញងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាវិញហើយឯណាតលយូបានស្មើមិនតន់បាន2000ដងទេញោមអើយបើគ្រាន់តែថាដោះក្អែលវិញសួរតែគាត់ដោះកន្លែងណាខ្លះអាត្មាដឹងថាដោះគ្រប់កន្លែងទាំងអស់កន្លែងណាក៏គាត់ដោះតែគេស្គាល់អស់ហើយលីគេឃើញអស់ហើយលីណាញោមណាកលុកលៀតណាក៏គាត់ដោះដែរអញ្ចឹងហើយបានជាពេលគេដឹងគុណម៉ែឪក្រៅពីធ្វើបច្ច័យ4គេត្រូវដាក់បោះស្បុកស្រោចទឹកឲ្យគាត់មួយទៀតរំលឹកដល់កូនកូនតម្រង់យើងរស់នឹងគាត់ងូតទឹកឲ្យយើងច្រើនណាស់ណាឥឡូវឯហ្នឹងមកងូតទឹកឲ្យគាត់ម្ដងក៏មកអាចារ្យបបាក់ហៅពេកជួនកាលម៉ែងូតទឹកឲ្យយើងបាន2000ដងយើងវិញមិនបាន2000ដងទេត្រឹមតែម្ដងអាចារ្យហៅចង់បែកមីក្រូតម្រង់មកជុំគ្នាហៅកូនបងបាត់កូនអូនហៅកូនបងបាត់កូនបងឲ្យគូវេទនាមែងូតទឹកឲ្យម៉ែម្ដងហៅលួយហៅចង់បែកមីក្រូអញ្ចឹងបានថាវាមិនស្រួលទេប្របាដែរអញ្ចឹងបានគេឲ្យកូនចៅមកងូតទឹកឲ្យម៉ែឲ្យវិញណាខ្ញុំនឹងមិនមែនសំខាន់លើប្រសងសោតទេប្រសងគ្រាន់តែនាំមុខមិនតិចទៅលោកចោះចេញបាត់ទៅយើងនឹងឲ្យងូតទឹកដោះកាលឲ្យគាត់ហើយអាមិញបានជាកូនចៅត្រូវងូតទឹកដោះកាលឲ្យគាត់ហ្នឹងបោះស្បុកតំណាងឋានសួគ៌ហើយម៉ែឪឡើងបោះស្បុកតំណាងថាហើយគាត់ឡើងឋានសួគ៌ចាក់ទឹកតិចលើគាត់ឲ្យគាត់មានភាពតិចតិចុំលៀងដោយសកុនទេវរីទឹកក្អូបមានន័យថាលៀងជំរះអំពើបាបផ្លន់ឆ្អាបឆ្អែតដែលគាត់ខំរស់ស៊ីចាំកូនម៉ែឪខ្លះរស់ស៊ីមានកេងមានកັບមានលឹកមានភុងវាយបដកពូតកំប៉ុងបតោងពលើភ្នែងជីងពូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់ទាំងរស់សត្វធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដតីយកលុយមកចាំកូនក្រែងកូននឹងបានលុយបានកាក់ច្រើនក្រែងម៉ែទៅនរោដូច្នេះហើយបានសាក់ទាំងឡាយនោះក្រែងវាចងពៀចងកំណុំជាមួយម៉ែឪយើងនឹងកាលគាត់លក់ដូរបង្រត់បង្រាស់សត្វភាពទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វនោះដូច្នេះហើយក្រែងសត្វនោះវាដាក់ទំនាយបានកូនចៅលៀងជំរះអំពើបាបសំណងកុំឲ្យវាជាប់ជាមួយម៉ែឪយើងហើយលៀងមួយថ្ងៃវល់ល្ងាចសួរតើវាដាច់បាបទៅដាច់ខែលវាដាច់ទឹកខែលទេបាបអត់ដាច់ទេហើយចុះចង់ឲ្យដាច់បាបធ្វើម៉េចត្រូវសុំខមាទោសអាត្មាមកមិនតន់ចង់សួរបន្តិចអ្នកស្រុកនឹងអាចារ្យគេធ្វើបុណ្យមានគេនាំកូនចៅសុំខមាទោសដែរយល់មែនសុំដែរម៉េចទៅមកត្រូវបុណ្យចម្រើនបច្ចុប្បន្នណាសំខាន់បំផុតគឺសុំខមាទោសនឹងហើយជាប់ជាពាក្យមិញនេះរាប់លានករណីសងមិនអស់ទេប៉ុន្តែសុំខមាទោសរំងសង្ខេបផ្លៃប្រកបអត់ទោសឲ្យរួចគ្នាហ្មងសុំឲ្យរួចហ្មងណាយល់អាត្មាចង់ឲ្យអញ្ចឹងចង់បានណាអាចារ្យដឹកនាំកូនចៅសុំខមាទោសនឹងមហាសែនត្រូវបើសិនជាអាត្មាធ្វើបុណ្យអីក៏ចង់បានអាចារ្យចង់ដែរឧបមាថាបើសិនជាអាត្មាធ្វើបុណ្យចម្រើនបច្ចុប្បន្នឲ្យយាយក្មេកអីក៏ចង់បានអាចារ្យចង់ដែរព្រោះចេះដឹកនាំកូនចៅឲ្យសុំខមាទោសហេអានេះគ្រាន់តែឧបមាទេតាមពិតអាត្មាអត់មានទេគ្រាន់តែឧទាហរណ៍ឧទាហរណ៍ថាបើសិនជាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យម៉ែក្មេកអីក៏ចឹងបានអាចារ្យចង់ដែរព្រោះចេះដឹកនាំកូនចៅឲ្យចេះសុំខមាទោសអានឹងបានប្រកែកហើយអាមិញបានចាំបាច់សុំខមាទោសញោមឲ្យញោមគ្រាន់តែរបស់មើលឃើញមិញរាប់ទៅសិតតែជាពាក់រាប់មិនអស់រាប់មិនអស់សងគាត់មិនអស់ហើយចោះអារបស់មើលមិនឃើញនេះតាំងពីផ្លូវកាយផ្លូវវិជាផ្លូវចិត្តនេះម៉ែឪស្ដីនិយាយជាលឧឋានទីមទុចឯងធ្វើកញ្ញើដាក់គាត់អត់តន់សុំទោសគាត់ហើយគាត់ជាព្រះរហន្តទៅធ្វើមុខកញ្ញើដាក់គាត់មិនសុំទោសគាត់កើតឡើងមុខកញ្ញើញោមខ្មៃកញ្ញេះដូចភ្លើងឆេះគល់ត្យឹងអញ្ចឹងហើយតាំងចិត្តលឧមនឹងស្អីនេះម៉ែបកើតអាបងបងមកស្អាតបកើតឯងមកខ្មៅកញ្ញេះគាត់នៅសបកលេកន្លះអទេសហើយនៅតែមិនស្អាតសោះបកើតកូនអាយុទៅធាត់ដល់ម៉ែស្រែនម៉ែស្រែនអើយយុទៅធាត់ដល់ស្រែនម៉ែស្រែនឪអាហ្នឹងស្រែនវិញចុងឯងស្រែនប៉ុន្តែឯងធ្លាប់ធ្វើកញ្ញើកញ្ញើដាក់ម៉ែឪអត់បានសុំទោសគាត់បានមកសបកកញ្ញើតែឯងហ្នឹងជួនកាលម៉ែឪស្ដីបដៅឋានទីទុយកូនហើយគ្រូចេញតាំងពីម៉ោង5ហើយឥឡូវម៉ោង8ជប់ហើយកូនឯងទៅឯណាម៉ែនឹងវាភ័យខ្លាចគ្រូថ្នាក់ខ្លាចអីកូនឯងមិនមកផ្ទះប្រញាប់មក
ដឹងស្អីនេះចូលផ្ទះពេលណាទេសនាពេលនោះធុញឡើងចង់ចូលផ្ទះហ่าសំឡក់ម៉ែថ្មែថ្មែអូអត់តន់សុំទោះគាត់កើតឡើងភ្នែកសលេវដើរទៅកើតមើលទៅត្បូងដើរទៅលិចមើលទៅជើងបាញ់មន់ងាប់ទៀងដកដាំទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមីដល់ទៅបួសស៊ីកាទៀវចូលតាមផ្លូវបោចដាក់ហាធុបធុបភ្នែកមើលម៉ូតូមកឲ្យទាំងពីរហ្មងនឹងមកហៅមួយណាមួយណាហៅអញហៅខ្ញុំអេភ្នែកមើលមកខ្ញុំហ៎ដៃបោកមកខ្ញុំឆ្លោះគ្នាពេញតែផ្លូវនោះអានឹងមកពីអីមកសបុកគេភ្នែកត្រង់ត្រង់វាតឯងថាមកពីកម្មទាសម្លក់ម៉ែសម្លក់អើហើយអ្នកខ្លះទៀតក្រន់អ្នកស្រុកនេះក្រន់ហ្នឹងបានមកជុំគ្នាច្រើនចេះអត់មានសិលល្បលដូចខាងអាត្មាខាងអាត្មាល្បលច្រើនណាស់ហើយនិយាយតាស្រុកនេះសំណាងអត់ជាប់អត់ស្ូវជាប់ល្បលមើលចៅណាខ្ញុំណាបានជាមានប៉ុនអញ្ចឹងមកច្រើនគ្នាបើស្រុកខ្លះតែមើលចៅអត់ស្ូវបានមកប៉ុនទេចូលប៉ុនតន្តិចទៅវិញអស់ហើយបញ្ញាប៉ាដល់លោកទេសិនហេលោកទេទេទៅលោកទៅចៅយំមកហើយខ្ចីកង់ញីមកផ្លែហូបតបសិនណាហេអត់ទេហូបតបតិចទៅជាប់តែថងមកបានមកថងយកទៅបដោនេះទៅឲ្យចៅគេបានហូបខ្លួនឯងទេដល់ឡើងមកឃើញស្រុកខ្ញុំមានមនុស្សច្រើនអញ្ចឹងសំណាងហីអត់មានពីណាផ្ញើចៅឲ្យមើលណាខ្ញុំណាមានដែរអត់ខ្ញុំមានដែរគេដូចមិនជឿទេឃើញមនុស្សមកច្រើនអញ្ចឹងគាត់ណាចង់រំលឹកថាអញ្ចេះបើសិនជាមានគាត់តែខ្លួនយើងមាញ់នេះជាពាក់សងមិនអស់ផងហើយស្រាប់តែឥឡូវយកចៅទៅឲ្យគាត់មើលបន្ថែមទៀតអញ្ចឹងមិនជាពាក់បន្តទៀតហើយអាចជាពាក់ឯកាលខ្លួនយើងបំណុលត្រឹមតែរាប់តៅដល់លខានដល់ចៅវាឡើងរាប់ថាក់បើអញ្ចឹងជាពាក់កាន់តែខ្លាំងហើយហើយនោះនៅក្នុងសង្គមនេះវាតែងតែពឹងពាក់គ្នាទៅវិញទៅមកអញ្ចឹងហើយក៏ប៉ុន្តែមានវិធីដោះស្រាយចុះបើយើងជ្រុលជាប្រើម៉ែប្រើឪហើយបើគាត់ស្ម័គ្រចិត្តជួយមើលយើងយើងអត់បាបទេបើគាត់មិនស្ម័គ្រចិត្តហើយយើងប្រើគាត់យើងជាពាក់គាត់មកជន់ទៀតតើមានវិធីដោះស្រាយអីអត់ថាមានដោះស្រាយធ្វើម៉េចធ្វើដូចគេអញ្ចឹងហ៎សុំខមាទោសគាត់ស្រោចទឹកជូនគាត់ទិញគ្រឿងបច្ច័យ4មានបាយទឹកនំចំណីបច្ច័យលុយកាក់សពុតខោអាវថ្វាយគុំជូនគាត់ឲ្យសុំខមាទោសទាំងអស់ហ្នឹងគាត់អត់ទោសឲ្យយើងយើងរួចកម្មពៀទាំងអស់ហ្នឹងណាញោមណាហើយបើមិនសុំទោសគាត់ទេព្រើម៉ែព្រើឪមានកម្មមានពៀកើតទៅជាខ្ញុំពង្រើទេគេព្រើឲ្យអស់អាទេសអស់អីដូចគោដូចកបីអញ្ចឹងណាហើយកើតទៅជាមើលកូនមើលចៅជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំអញ្ចឹងបើយើងធ្វើកិច្ចវិធីសុំទោសគាត់អញ្ចឹងរួចខ្លួនរួចស្រោចទឹកជូនគាត់ទៀតអាត្រង់ដឹងហើយគេហៅថាចម្រើនបជនដោយគេហៅថាជីវិតមហាកិច្ចជីវិតមហាកម្មជប់លៀនជីវិតគាត់តាន់ម៉ែឪនៅរស់សុំខមាទោសអញ្ចឹងឯងហើយកូនគេគ្រួសារគេថ្ងៃនេះគេរួចខ្លួនហើយណាញោមណាគេព្រើម៉ែព្រើឪអាម៉េចគេរួចខ្លួនដែរព្រោះម៉ែឪគេអត់ទោសឲ្យហើយចុះចំណាយគ្រួសារដូចទីទៀតព្រើម៉ែព្រើឪដែរណោះអត់តាន់បានសុំទោសគាត់ណោះឥឡូវគិតអាម៉េចដែរញោមគួរតែរើសពេលវេលាហើយតែញោមណាតាន់គាត់នៅរស់ធ្វើបន់ដូចគេអញ្ចឹងថ្ងៃណាមួយឲ្យហើយតើតែគាត់ដួលភីងហើយបានទៅសុំទូគាត់ក៏លែងអត់ទូឲ្យយើងហើយអាត្មាឃើញផ្ទាល់មិនចេះតថាទេនិយាយត្រង់ខ្ញុំម៉ែឪស្លាប់ហើយទៅរុនសុំទូគាត់ណែហើយកូនសុំទូខុសឆ្គងដោយកាយវិការព្រើម៉ែមិនសុំគួរយ៉ាងណាអត់ស្ដីរយើងទេនៅធ្វើមុខនេះអាចារ្យខ្ចប់ក្នាត់លើកដាក់មកឈូសភ្លុចអញ្ចឹងមិនថាដែរបើចង់សុំទូតនម៉ែឪនៅរស់អញ្ចឹងម៉ែឪរំភើបខ្លាំងណាស់ឃើញកូនមកថ្វាយអង្គមសុំខមាទូស្រោចទឹកជូនអាត្មាទឹកបនគេនៅខាងស្អាងកោះធំអួលដើមកទុកខ្លួនអត់បានទឹកភ្នែកគេឯងយាយនឹងគាត់ជុំហូរទឹកភ្នែកតែមកគាត់រំភើបពេកកូនយកមកសឹកទៅលុយសឹកទៅខោអាវមានខ្លះខ្សែកខ្សែដៃជៀនមកតែមកញោមហើយអាកូនប្រសានៅអង្គុយពាត់ជុំវិញមុខអាកូនប្រុសកូនបកើតមកចាប់ចកេះលើកទៅក្រោយអស់ឯងកូនប្រសាកុំនៅមុខមកក្រោយឲ្យឆាប់ចាប់ប្រពន្ធលើកដាក់ក្រោយអស់លីងខ្លួនឯងក្តាមនេះមកមុខនេះកូនគេក្តាមនេះធ្វើបន់អាកូនប្រសារុលមកមុខគេចាប់លើកគេដាក់ក្រោយវិញឯងកូនប្រសាកុំនៅមុខទុកឲ្យអញនៅមុខកូនបកើតហើយដល់ពេលគេថ្វាយនិកុំជូនអ្នកខ្លះគេផ្សិតពុយទិញសិទ្ធិមាសជូនម៉ែមិនគុំមិនទិញអាកាបូបអាប្រែនមកអានឹងមានអញ្ចឹងគាត់ចិត្តគាត់អត់ត្រូវទេអាកូនមួយថាណែអាកាបូបប្រែនហ្នឹងវាបានតែ2-3ខែហ្នឹងតែផុតទៅវាហួសសម័យដូចតែគ្នាទេទិញមាសណែដល់កូនណាលេងមកទៅគាត់លក់មាសនឹងចាយហ្មងស្អាប់ដល់ពេលគេជូនគេសុំខមាទោសយាយហ្នឹងគាត់អោពេកអំភើពេកញោមមកទឹកភ្នែកប្រេចអាចារ្យគេហុចទៅហោះឲ្យពកូនតិចជូនពកូនកុំឲ្យមានទោសកូនគេសុំទោសហើយម៉ែអរគុណម៉ែមិនប្រកាន់ទោសខ្លួនឯងអញ្ចឹងចាញ់នេះហុចឲ្យឪវាឲ្យឪវាខ្ញុំនិយាយចាញ់នេះឲ្យឪវាពុកមិនប្រកាន់ទោសកូនទេទោសបីប្រមាណពុកអត់ទោសឲ្យកូនរស់ស៊ីមានបានហើយអាត្មានោះឈួលអួតដើមកងងាកចេញកំឲ្យគេថាឯងកំឡោះទឹកភ្នែកអន់ព្រិចលងាកចេញមកឃើញយាយមួយនោះកំពុងឲ្យយំដែរទៅសួរយំថេនោះត្រូវជាញាតិអីគេដែរយំនោះ
្មានញាតអីទេតែមិនបានយំវាសំណោះខ្លួនតាំងពីកើតមកទល់ប៉ុណ្ណេះមិនដែលមានកូនណាធ្វើអញ្ចឹងឲ្យម្ដងចិត្តងាប់ទៅវិញហើយឯងនឹងធ្វើបន់ម្ដងគ្រាន់តែហៅវាចូលប្រគិនតង់ជាងអស់គល់អស់ទៀតដល់តែឃើញកូនគេអញ្ចឹងវាសំណោះខ្លួនចិត្តងាប់ឯងមិនដែលឃើញកូនណាធ្វើអញ្ចឹងឲ្យបានអាត្មាសំណោះណាញោមណាអញ្ចឹងគ្រួសារគេថ្ងៃនេះគេធ្វើហើយចុះគ្រួសារអ្នកដតីប្រើម៉ែប្រើឪដែរនោះគឺថាមិនមិនឬពេលវេលាហើយទៅណាញោមណាក៏មកជាប់កម្មពៀទៅអនាគតជាតិនេះចម្រើនបជនមួយឲ្យឈ្មោះថាជីវិតមហាកជីវិតមហាកម្មនិមន្តប្រសងមកចម្រើនព្រះបរិទ្ធឲ្យម៉ែឪមានសិលឈ្មោះហៅថាអាយុវតនកជាអាយុវតនកម្មខ្មោចព្រាយអមនុស្សដែលចង់ចងពៀជាមួយម៉ែឪយើងគេដូរចិត្តព្រោះឃើញម៉ែឪយើងខ្លាចជាកូនចៅព្រះដោយអាយុវត្តនៈកុមារអាយុ7ថ្ងៃទៀតត្រូវស្លាប់សោះស្រាប់តែឪនិមន្តប្រសងមកចម្រើនព្រះបរិត្តតាមមតិរបស់ពុទ្ធលោកអោយយោបល់ឲ្យនិមន្តប្រសងចម្រើនព្រះបរិត្តអមនុស្សដែលវាមានពៀត្រូវមកយកកូននឹងវាឃើញកូននឹងចូលស្ដាប់ព្រះបរិត្តវាឃើញវិខុសំវាដូរចិត្តអើបើគេមានប្រពុតប្រធមប្រសងជាទីពឹងគេខ្លាចជាកូនចៃព្រះហើយទុកឲ្យគេរស់ចុះត្រឡប់ទៅវិញទៅកូននឹងបានអាយុ120ណាញោមណាអញ្ចឹងបានជាម៉ែឪយើងវាមានកម្មពៀជាមួយខ្មោចព្រាយណាគេលែងយកគាត់ហើយគេទុកឲ្យគាត់រស់ទៀតព្រោះគាត់បានស្ដាប់ព្រះបរិត្តនេះហៅថាយុវតនកម្មរីឯអនុពទានកិច្ចអនុពទានកម្មនៅត្រង់ធ្វើបុណ្យអបស្ទើដោយក្នុងថ្ងៃនេះសំដៅទៅលើដាំស្លោប្របពាក្យភេសជ្ជៈឲ្យគេហូបឲ្យជីវិតគេរស់ដើម្បីបានអានិសង្សមកញោមជីវិតរស់វិញមានន័យថាយើងជួយគេគេជួយយើងដូចជាដើរទៅឃើញគេលង់ទឹកយើងជួយស្រង់ឃើញគេខ្យល់ចាប់ឃើញគេខ្យល់កោយើងជួយស្រង់ឃើញគេមានទុកឲ្យយើងជួយស្រាប់តែយើងមានទុកភ័យចេះតែមានគេមកជួយយើងរស់តទៀតចឹងបានកម្មវិធីចម្រើនបជននេះយើងត្រូវដាំបាយទទួលភ្ញៀវញោមណាឲ្យគេហូបទៅឲ្យជីវិតគេរស់ឲ្យអានិសង្សមកម៉ែឪយើងរស់រៀនមានជីវិតបានវែងឥឡូវយើងធ្វើត្រូវអស់ហើយគ្រប់អស់ហើយណាញោមណារីឯមេត្តាបិតាដែលបាក់បែកចែកឋានទៅលោកខាងមុខនោះក៏យើងធ្វើតេកេណានុពទាននេះឧទ្ទិសជូនទៅដែរអង្គ3ញោមមើលទី1ចូលប្រគេនផ្ទាល់ទី2ឧទ្ទិសទៅទី3គាត់នឹងមកទទួលបើយើងមិនចេះឧទ្ទិសថាតាមអាចារ្យពេលអាចារ្យវេចង់ឲ្យបននឹងបានដល់អ្នកស្លាប់កុំរំលងបេះដូងបនបេះដូងបននៅតែ5នាទីឬ10នាទីអាកន្លែងវេប្រគេននោះលវលប៉ុណ្ណាក៏ដោយត្រូវចូលមកឲ្យជុំគ្នាវេប្រគេនមួយផ្លែទៅហើយសឹមចេញទៅវិញណាញោមណាបើយើងអាឡ័យទៅចំណាយដើមទុនឲ្យអត់បានចូលមកឧទ្ទិសអត់បានចូលមកប្រគេនជួនកាលបននឹងឆ្ងាញ់តែមាត់អ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលទេអញ្ចឹងបានអាចារ្យចេះថាហៅកូនចៅពេលប្រគេននឹងឲ្យចូលមកមួយផ្លែហើយបើមិនចេះឧទ្ទិសថាតាមអាចារ្យអាចារ្យវេណាញោមណាអាចារ្យឲ្យសមាទានសិលសមាទានតាមអាចារ្យទៅមានសិលបានដល់អ្នកស្លាប់ហើយដល់មានសិលហើយល្ងិចដាច់សិលវិញអានឹងរួចហើយអីយើងបានប្រគេនកំពុងមានសិលបរិសុទ្ធហើយណាញោមណាអត់អីទេបានសិល1ម៉ោងឬ2ម៉ោងគ្រាន់តែជាងអត់ឥឡូវយើងនឹងកំពុងធ្វើឲ្យសមីបានដល់បពការីជនមេត្តាបៃតាដូនតាដែលបាក់បែកចែកឋានទៅលោកខាងមុខអាយញោមរស់រៀនមានជីវិតនៅនេះញោមយេញណាសូមឲ្យរស់នៅឲ្យបានយូរជាង100ជាមនុស្សកូនចៅហើយកុំឲ្យឈឺឯកូនចៅទាំងអស់ទេវតានឹងតាមថែរក្សាការពារមិនចាយត់ទេបើមានកូនក៏កូនល្អបើមានចៅក៏ចៅល្អបើមានកូនភាសាចៅភាសាសិតអានល្អដាក់ដំងមកនៅជាមួយតែម្ដងញោមណាប៉ុន្តែបើយើងមិនសូវដឹងគុណម៉ែឪទេបានកូនណាកូនធ្វើបាបម៉ែមកនៅជាមួយបានកូនភាសាចៅភាសាពួកអវ័យម៉ែក្មេងវ័យឪក្មេងមកនៅជាមួយតែម្ដងបើអញ្ចឹងតោះលើយើងល្អតែបានមានអ្នកល្អមកនៅជាមួយអញ្ចឹងហើយសូមឲ្យកូនទាំងអស់សុខសប្បាយទេវតានឹងថែរក្សាញោមអត់ដឹងទេប្អូនរៀបចេញទៅណាមកណាលើកដៃសំពះពីលើចុះក្រោមរាល់ថ្ងៃយកនេះតឡៃទេបុតសួរថាព្រះអង្គថ្វាយអង្គមណាថាថ្វាយអង្គមកូនណាមានធម៌កតញ្ញូចាំម៉ែចាំឪថ្វាយអង្គមណានងអញ្ចឹងហើយបានជាទេវតាជាកូនចៅព្រះអង្គនាំគ្នាថែអាសាការពារកូនមានធម៌កតញ្ញូនឹងគេហៅថាកូនមិនចយត់ហ្នឹងណាញោមណាសំដៅទៅលើកូនណាមានធម៌6ញោមម៉ាយទី1កូនណាស្ដាប់ពាក្យព្រានប្រដៅម៉ែឪដោយគោរពទី2កូនណាចាំម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់ស្លប់សពម៉ែឪពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងតកលអធិធាតអធិគុណរបស់ម៉ែឪដោយប្របីទី6កូនណានៅតែនឹកឃើញគុណម៉ែឪធ្វើបុណ្យឧទ្ទិសទៅដោយពេលនឹងអញ្ចឹង6យ៉ាងនឹងហើយគេហៅកូនមិនចយត់គឺកូនអាយុថ្លៃកូននេះមិនងាយស្លាប់តៃហោងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាឆ្នាំពុលទេបើដូច្នេះហើយសូមឲ្យកូនបានសុខសប្បាយទាំងអស់គ្នា
ឯញោមញាតិទាំងអស់មានមេត្តាបៃតាដូនតាមកកុំដែលបាក់បែកចែកឋានទៅសូមឲ្យទទួលកសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាអនុមោទនាបុណ្យផងនាំតំណែងទៅប្រាប់ដល់បពការីជនទាំងនោះផងសូមទេវតាជួយថែសាកាពីអនុមោទនាបុណ្យឲ្យថែសាញោមញាតិទាំងអស់គ្នាទាំងអ្នកចិត្តទាំងអ្នកឆ្ងាយទាំងម្ចាស់ទានប្រធានបុណ្យជាពិសេសភ្ញៀវមកច្រើនណាស់អរគុណណាស់លោកគ្រូដងច័ន្ទនេះក៏បានមកដល់ហើយនាំញោមញាតិមកច្រើនមកចូលរួមនេះទៀតណាក៏សូមញោមញាតិទាំងអស់ទាំងលោកអាចារ្យលោកគ្រូធម្មមេចាលោកយាយលោកតាពុទ្ធបរិស័ទទាំងអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកភងបាសាសត្រឹមត្រាក់ញាក់ត្រាក់រំត្រំដីតន្ត្រីពិនគិតអានិតកងស្គរត្រោចបៃឈ្មោះខ្ញុំដេញដំប្រគំផ្លំកោតលោកអាចារ្យរៀបចំទៀនធូបបាយសីបរិយមលូឆ្លាអ្នកសោតអ្នកស្មូតធរអាអ្នកខ្វល់ខ្វាយជាវិជាវចៈគម្រើញើជួយតបតែងលីសែងលើកទុកលើកដាក់លៀងចានឆ្នាំងប៉ាន់ពេនចិត្តកលែផ្លែឈើជួយស្លោជួយស្លុករត់ទុកគម្រើញើដើរទិញដូររបស់របស់សំភារៈសន្តិសុខសណ្ដាប់ធ្នាប់អ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុណ្យអ្នកខ្វល់ខ្វាយចូលចាក់អ្នកផលឲ្យទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីឬផ្ញើបច្ច័យមកចូលរួមក្តីអ្នកនៅអ្នកហត់ក្នុងកម្មវិធីបុណ្យទាំងអស់គ្នាសូមឲ្យបានសេចក្តីសុខចម្រុងចម្រើនឲ្យអាយុឲ្យវែងសុខភាពល្អកុំឲ្យមានជំងឺឈឺអាពាធបៀនរត់ទទួលទានចេះតែមានចេះតែបានកុំឲ្យមានមារ8ផ្លូវស្ត្រី8ទិសកុំឲ្យមានគេចំណែននិនគេឈ្នានេះគំនុំគុំគុនជាបាត់បៀតបៀនចាក់ចុចអុចអាបណ្ដាដុតពលរលពុតចាក់ដោតចោតពុតប្រកាន់មូលប្រកាច់មើលងាយច្មោះលោកលើងឌឺដងដើមដាំផ្ទុយផ្សល់ខ្ចាញ់ខ្ចាល់ហើយទៅទីកន្លែងណាទេវតាថែសាការពារញោមទាំងអស់គ្នាបានសុខបានចម្រើនសម្រេចជោគជ័យតាមសេចក្តីប្រាថ្នាញោមញាតិមានគោលបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាយ៉ាងណាធ្វើមាត់អិចអុចដែលអាត្មាស្ដាប់មិនឮទេនៅសម័យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដោយគោលបំណងការថ្លាថ្លែងសម្ដែងបន្តទេសនាសន្មតទៅចប់តែប៉ុណ្ណេះឯងអេវ៉ាន់